បាទជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះមករៀបចក្រានជូនម៉ួយមួយគ្រឿងទៀតហើយបាទចេញទៅមួយគ្រឿងទៀតហើយទៅខាងមេមត់បាទម៉ួយគាត់យកទៅដាក់ផ្ទះថ្នោតសម្រាប់ចំហុយនំបាទប្រភេទចក្រាននេះយើងដាក់ផ្ទះថ្នោតឬក៏ដាក់ឆ្នាំងធំធំបានតម្លៃធូរថ្លៃបាទហើយស្រួលប្រើឆ្នៃមកស្រួលប្រើឲ្យម៉ួយបាទគឺដកចេញដកចូលបានបាទគឺយើងវិចខ្ចប់ផ្ញើឲ្យម៉ួយហើយបាទមកដល់កន្លែងផ្ញើហើយហើយចំពោះភ្លើងវិញធានាភ្លើងខ្លាំងស្អាតបាទគុណភាពប្រើល្អជើងវេមមមក្រាស់ក្រាស់ហើយប្រភេទកឡក្រាស់បាទភ្លើងខ្លាំងល្អណាស់បាទដាក់ខ្ទះថ្នោតអីត្រឹម10នាទីអីទឹកពុះហើយបាទពុកម៉ែបងប្អូនមានមការចង់បានប្រភេទចក្រានប្រេងអាចតាក់ទងមកខាងយើងបានអរគុណច្រើន។